មានមនុស្សជាច្រើននាសម័យបច្ចុប្បន្នចូលចិត្តតែផ្ញើអារម្មណ៍ជាមួយនឹងមាត់អ្នកដទៃពេលខ្លះចូលចិត្តទុកដាក់នឹងសម្ដីរបស់អ្នកផ្សេងរហូតបង្កឲ្យមានផលប៉ះពាល់ដល់ផ្លូវចិត្តខ្លួនឯងយ៉ាងណាកុំភ្លេចថាអ្នកជាមនុស្សតែម្នាក់គត់ដែលអាចផ្ដល់ក្តីស្រឡាញ់ឲ្យខ្លួនឯងដោយគ្មានលក្ខខណ្ឌការមើលថែរក្សាខ្លួនឲ្យបានត្រឹមត្រូវមិនត្រឹមតែមានផលវិជ្ជមានសម្រាប់ជីវិតប្រចាំថ្ងៃប៉ុណ្ណោះទេវាក៏ផ្ដល់ផលប្រយោជន៍ជាច្រើនចំពោះសុខភាពផងដែរមួយមិនសូវ stress ភាគច្រើនអ្នកដែលតែងតែបន្ទោសមិនពេញចិត្តនឹងខ្លួនឯងខ្វល់ខ្វាយពីនេះពីនោះច្រើនរាងកាយនឹងពន្លត់អរម៉ូនកូទីសុលដែលធ្វើឲ្យអ្នកកាន់តែមានសម្ពាធនិង stress កាន់តែខ្លាំងឡើងហេតុនេះហើយប្រសិនបើអ្នកអាចរស់នៅជាមួយគំនិតវិជ្ជមានពេញចិត្តនៅអ្វីដែលខ្លួនមានចេះផ្ដល់ឱកាសចេះអត់ឱននិងរកដំណោះស្រាយតាមលំដាប់លំដោយពេលដែលជួបបញ្ហានោះអ្នកនឹងមិនសូវ stress ហើយក៏មិនបំផ្លាញអារម្មណ៍ល្អក្នុងខ្លួនដែរងាយដែរ2. ចង្វាក់បេះដូងដើរក្នុងកម្រិតត្រឹមត្រូវនៅពេលដែលអ្នកបណ្ដោយឲ្យខ្លួនឯងកាត់ទុកខឹងមួម៉ៅមិនឈប់វាពិតជាប៉ះពាល់ដល់សុខភាពបេះដូងខ្លាំងណាស់ដរាបណាអ្នកអាចបើកចិត្តឲ្យទូលាយទទួលយកអ្វីដែលជាខ្លួនឯងនោះចង្វាក់បេះដូងរួមទាំងសម្ពាធឈាមនឹងមានដំណើរការល្អដែលជួយទ្រទ្រង់ដល់សុខភាពសរសៃឈាមបេះដូង 3. ជំរុញមុខងារប្រព័ន្ធភាពស៊ាំឲ្យកាន់តែរឹងមាំបើអ្នករវល់តែ stress ច្រើនរហូតភ្លេចគិតពីខ្លួនឯងប្រព័ន្ធភាពស៊ាំនៃរាងកាយក៏ចុះអន់ថយទៅតាមនឹងដែរប៉ុន្តែបើអ្នករីករាយនឹងជីវិតពេញចិត្តនៅអ្វីដែលខ្លួនមានប្រព័ន្ធភាពស៊ាំនៃរាងកាយនឹងកាន់តែរឹងមាំធ្វើឲ្យអ្នកមិនងាយឈឺដូចជាផ្ដាសាយក្អកហៀរសំបោរជាដើម 4. ក្លាហានមិនសូវភ័យខ្លាចកាលណាអ្នកតឹងតែងនឹងខ្លួនឯងខ្លាំងពេកផ្លូវចិត្តអាចនឹងប្រឈមជាមួយបញ្ហាផ្សេងៗដូចជាភ័យខ្លាចច្រើននិងមានបញ្ហាស្មុគស្មាញមិនចេះចប់អ្វីដែលអ្នកត្រូវធ្វើដើម្បីបំបត្តិរាល់បញ្ហាទាំងនោះគឺត្រូវចេះទទួលស្គាល់ថាកំហុសភាពបរាជ័យនិងឧបសគ្គសុទ្ធសឹងតែជារឿងទូទៅដែលកើតឡើងចំពោះមនុស្សគ្រប់គ្នាទើបអ្នកគ្មានអារម្មណ៍ថាឯកោឬស្អប់ខ្លួនឯងជាពិសេសអ្នកក្លាហានហ៊ានដើរចេញពីអតីតកាលដោយមិនបណ្តោយឲ្យខ្លួននៅជាប់ផងជាមួយភាពភ័យខ្លាចនិងកំហុសដដែលដដែល 5. រក្សាទម្ងន់បានល្អការចេះស្រឡាញ់មើលថែខ្លួនឯងនិងមានអារម្មណ៍ស្រស់ស្រាយអាចជួយឲ្យអ្នកចេះគ្រប់គ្រងរបបអាហារត្រឹមត្រូវមិនញ៉ាំអ្វីតាមដែលចិត្តចង់ម្យ៉ាងវិញទៀតអ្នកក៏មិនចាំបាច់ត្រូវការអាហារឬភេសជ្ជៈដែលប៉ះពាល់ដល់សុខភាពដើម្បីជួយសម្រួលដល់អារម្មណ៍ដែរ 6. អាចការពារជំងឺទឹកនោមផ្អែមតាមការអះអាងរបស់ Clinic Mayo នៅអាមេរិកបានបង្ហាញថាកកទីសូលដែលជាអរម៉ូន stress អាចធ្វើឲ្យកម្រិតជាតិស្ករក្នុងឈាមកើនឡើងហេតុនេះហើយការសប្បាយរីករាយនឹងជីវិតខ្លួនឯងក៏ជាវិធីមួយដែលអាចជួយការពារជំងឺទឹកនោមផ្អែមបានដែរ 7. ជួយទន់ទល់នឹងភាពឈឺចាប់រ៉ាំរ៉ៃការផ្លាស់ប្ដូរពីគំនិតរិះគន់ទៅជាការស្រឡាញ់ខ្លួនឯងអាចជួយឲ្យរាងកាយមិនសូវប្រឈមនឹងជំងឺរ៉ាំរ៉ៃដូចជាឈឺឆ្អឹងខ្នងឬឈឺចាប់សាច់ដុំជាដើម 8. ជំនួយដល់ដំណើរការនៃខួរក្បាលការចេះស្រឡាញ់ខ្លួនឯងអាចជួយឲ្យអ្នកមានភាពស្កប់ស្កល់អាចតាំងស្មារតីបានល្អដែលជះផលវិជ្ជមានដល់ដំណើរការនៃខួរក្បាលឲ្យកាន់តែល្អប្រសើរក្រៅពីចំណុចសំខាន់ៗដែលបានរៀបរាប់ខាងលើនៅមានអត្ថប្រយោជន៍ជាច្រើនទៀតចំពោះសុខភាពដូច្នេះសង្ឃឹមថាអ្នកទាំងអស់គ្នាអាចរស់នៅដោយភាពសុខដុមដោយការចេះស្រឡាញ់មើលថែរក្សាឲ្យតម្លៃខ្លួនឯងឲ្យបានច្រើនច្រើនអរគុណសម្រាប់ការចូលមើលវីដេអូមួយនេះបើសិនជាចូលចិត្តកុំភ្លេចចុច Like និង Share ផងណា